សួស្តីបងប្អូនទី8ទាំងអស់គ្នាលោកគ្រូឈ្មោះទូចសំណាងមកពីវិទ្យាល័យព្រះសីសវ័តសាលារៀនចំនួនថ្មីលោកគ្រូបរិញ្ញាបត្រជាគណិតវិទ្យាថ្នាក់ទី8ហើយមេរៀនទី1មានចំណងជើងថាចំនួនសានិទានដែលខ្លឹមសារលោកគ្រូលើកមកបរិញ្ញាបត្របងប្អូនគឺទី1គឺសញ្ញាចំនួនសានិទានហើយទី2គឺការប្រៀបធៀបនិងរៀបលំដាប់ចំនួនសានិទានហើយចំណុចទី3គឺប្រមាណវិធីលើចំនួនសានិទានមានបូកដកគុណចែកអញ្ចឹងបងប្អូនអាចទៅមើលសៀវភៅសិក្សាគោលឬក៏សៀវភៅពុំយើងហ្នឹងគឺនៅទំព័រទី1ដល់ទំព័រទី10 12អូខេអញ្ចឹងសារៈសំខាន់សម្រាប់បងប្អូននៅថ្ងៃនេះសម្រាប់មេរៀនទី1នេះគឺមាន3ចំណុចចំណុចទី1គឺបងប្អូនបានស្គាល់អំពីចំនួនសានិទានហើយទី2បងប្អូនចេះធ្វើការប្រៀបធៀបឬក៏រៀបលំដាប់និងចេះធ្វើប្រមាណវិធីទាំង4លើចំនួនសានិទានហើយចំណុចទី3មានន័យថាបងប្អូនអាចពិពណ៌នាអំពីអត្រាការប្រាក់ឬក៏ពុនឬក៏បំណែងចែកវត្ថុទៅជាចំនួនសានិទានអញ្ចឹងលោកគ្រូមានតារាងមួយដែលបង្ហាញអំពីការគិតពុនលើរថយន្តណាអូខេអញ្ចឹងតារាងនេះលោកគ្រូដកស្រង់ពី Google ហើយបងប្អូនមើលតារាងនេះណាហើយលោកគ្រូសុំបញ្យល់តារាងនេះបន្តិចអញ្ចឹងតារាងនេះលោកគ្រូចង់ឲ្យបងប្អូនមើលក្លោនមាន3គឺក្លោនទី1មូលដ្ឋានគិតពុនណាហើយក្លោនទី2គឺអត្រាគិតពុនហើយក្លោនទី3គឺប្រាក់ពុនអញ្ចឹងបើសិនមកលោកគ្រូថោថារថយន្តនោះមានទំហំត្រឹម 1500cc អញ្ចឹងប្រាក់មូលដ្ឋានគិតពុនគឺ20លានរៀលហើយអត្រាគិតពុន4លើ100ឬក៏គេគិតថា 4% ហើយប្រាក់ដែលត្រូវបង់ពុននោះគឺ800,000អញ្ចឹងតម្លៃក្លោន3នេះក្លោនគឺមូលដ្ឋានគិតពុនហើយក្លោនទី2នេះគឺក្លោនអត្រាគិតពុនហើយក្លោនទី3ប្រាក់ពុនអញ្ចឹងតម្លៃរបស់ហ្នឹងលោកគ្រូនឹងសួរតទៅនឹងតារាងហ្នឹងអញ្ចឹងឥឡូវបងប្អូនទៅមើលសំណួរដែលលោកគ្រូនឹងសួរថាតើតម្លៃត្រង់ចំណុចណាដែលកំណត់បានត្រឹមត្រូវពីទម្រង់ចំនួនសានិទានណាអញ្ចឹងតម្លៃមាន3ចំណុចទី1អីគេទី1គឺមូលដ្ឋានគិតពុនហើយទី3គឺអត្រាគិតពុនហើយទី3ចុងក្រោយនោះគឺអីគេប្រាក់បង់ពុនអញ្ចឹងលោកគ្រូមានចម្លើយបងប្អូនជ្រើសរើសចម្លើយទី1កណាចំណុចមូលដ្ឋានគិតពុនហើយខគឺចំណុចអត្រាគិតពុនហើយចំណុចកចំណុចប្រាក់ពុនហើយខខគេថាចម្លើយកហើយនិងកអញ្ចឹងបងប្អូនមានរយៈពេលអីគេ30វិនាទីអញ្ចឹងក្នុងការជ្រើសរើសចម្លើយអូខេអញ្ចឹងសូមបងប្អូនគិតមើលថាតើក្នុងតារាងដែលលោកគ្រូបង្ហាញមិញហ្នឹងវាមាន3ចំណុចដែលបងប្អូនគិតមើលថាចំណុចទាំងនោះវាបង្ហាញអំពីទម្រង់ចំនួនសានិទានមួយណាតើវាជាចំណុចមូលដ្ឋានគិតពុនឬក៏ជាអត្រាគិតពុនឬក៏ជាប្រាក់ពុនណាអញ្ចឹងយើងត្រូវសម័យទៅដល់ចំនួនសានិទានប្រភេទចំនួនសានិទានដែលយើងធ្លាប់សិក្សាឬធ្លាប់បានជួបបងប្អូនបានដឹងទេថាវាមានទម្រង់បែបម៉េចអញ្ចឹងបងប្អូនធ្វើការជ្រើសរើសអញ្ចឹងចម្លើយដែលត្រឹមត្រូវលោកគ្រូនឹងបង្ហាញបន្តិចទៀតនេះអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺខចំណុចអត្រាគិតពុនហេតុអីជម្រើលោកគ្រូនឹងបកស្រាយណាបកស្រាយអញ្ចឹងយោងទៅលើយមន័យគេថាអីគេចំនួនសានិទានវាគឺជាចំនួនដែលមានទម្រង់ A លើ B ណាដែល A និង B នេះវាគឺជាចំនួនគុតរ៉េឡាទីបហើយដឹងហើយថាភាគបែងត្រូវតែខុសពី0លោកគ្រូឧទាហរណ៍នេះឧទាហរណ៍នេះដូច4លើ100ដក2លើ5ហើយនឹង3លើ4ដក5លើ7នេះវាសុទ្ធតែជាចំនួនសានិទានដោយសារតែវាអីគេដោយសារតែវាមានទម្រង់ជា A លើ B ហើយ AB នេះសុទ្ធតែជាចំនួនគុតរ៉េឡាទីបវិជ្ជមានអូចំនួនគុតរ៉េឡាទីបហើយភាគបែងនេះត្រូវតែខុសពី0ណាអូខេឥឡូវលោកគ្រូមានវឹកហាត់មួយសម្រាប់បងប្អូនលោកគ្រូសួរថាតើចំនួនខាងក្រោមណាខ្លះជាចំនួនសានិទានអញ្ចឹងវាមានដក3មាន0មាន 0.5 មានដក2លើ3ហើយនឹងមាន4 1លើ5និងចុងក្រោយគឺ 2.3 ខូបអញ្ចឹងរបាពីលើ3គេហៅថាខូបណា3ខូបមាន33មាន 2.33 អញ្ចឹងលោកគ្រូមានចម្លើយបងប្អូនជ្រើសរើសចម្លើយទី1គេថាដក2លើ3ជាចំនួនសានិទានហើយខគេថាដក2លើ3និង4 1លើ5ជាចំនួនសានិទានហើយកគេថាចំនួនទាំងអស់ជាចំនួនសានិទានអញ្ចឹងបងប្អូនមានរយៈពេល30វិនាទីដូចគ្នាអញ្ចឹងបងប្អូនគិតមើលថាក្នុងចំណោមចំនួនទាំងអស់ហ្នឹងណាខ្លះគឺជាចំនួនសានិទានហើយអីគេហើយឬក៏ចំនួនទាំងអស់នោះជាចំនួនសានិទានឬក៏មានតែដក2លើ3និង4 1លើ5ជាចំនួនសានិទានហើយយើងត្រូវកលេសទៅមើលយមន័យមិញដែលលោកគ្រូបញ្យល់នោះគឺថាអីចំនួនសានិទានគឺជាចំនួនដែលអាចសរសេរបានទៅជាទម្រង់ A លើ B ណា A លើ B អញ្ចឹងចម្លើយកនោះតើវាមានទម្រង់ A លើ B អត់ហើយចម្លើយខមានទម្រង់ A លើ B អត់ហើយកគេថាចំនួនទាំងអស់ជាចំនួនសានិទានហ្នឹងតើវាអាចសរសេរជាទម្រង់ A លើ B បានអត់
นะโอเคยังยงตะเลือตามยมในจังลูกครูนั่งพายจำลายปอบโอนเชิดรู้ช้าจังจะลายได้ตรมตรอยคือกจำนวนต่างอ้อจีจำนวนสารเตียนจังปอบโอนชงาลายหายได้บาดจำนวนต่างอ้อจีจำนวนสารเตียนลูกครูสมบ่อสลายลอยซายังยงตะเลือยมในกระถ่ายจำนวนสารเตียนนี่คือจีจำนวนได้เมียตุ่มลงเอลึกบีจังจำนวนต่างอ้อนั่งอ่ะตาอาจจะเซบานอ่ะจังเก็บบ่อสลายนี่เก็บอาจจะเซบานไอ้ดอกใบนี่เก็บอาจจะเซบานตุ่มลงเอลึกบีคือดอกใบเลือมวยนี่เมียตุ่มลงเอลึกบีโซนโซนกายเซบานโซนเลือปีហើយ 0.5 គេអាចសេបាន1លើ2ហើយចំនួនចម្រុះនេះមាន4 1លើ5នេះគេអាចសេបាន21លើ5មានន័យថាគេយក4គុណ5ហើយបូក1មកវាចេញ21លើ5ហើយ 2.3 ខូបគេអាចសេបានទៅជាតម្រង A លើ B គឺ7លើ3អញ្ចឹងចំនួនទាំងអស់ហ្នឹងសុទ្ធតែសេបានតម្រង A លើ B អញ្ចឹងចន្លោះកើគេមិនថាចំនួនទាំងអស់សុទ្ធតែជាចំនួនសានិទានណាអូខេហើយលោកគ្រូសង្កលនេះសង្កលណាថាអីគេចំនួនសានិទានអាចមានតម្រងជាចំនួនអីជាចំនួនគុតនេះជាចំនួនគុត0 0ចំនួនគុតយើងអាចសេតម្រង A លើ B ចំនួនសាធិធានក៏អាចមានតម្រងជាចំនួនគុត relative វិជ្ជមានហើយក៏អាចមានតម្រងជាចំនួនអីគេចំនួនទស្សភាគនេះ 0.5 ចំនួនទស្សភាគអាចសេជាតម្រង A លើ B អញ្ចឹងគេថាវាជាចំនួនសាធិធានដែរចំនួនទស្សភាគខួបចំនួនចម្រុះអីបានហ្នឹងសិតតែអាចសេបានធ្វើជាតម្រងចំនួនសានេះសានេះធានណាអូខេអញ្ចឹងលោកគ្រូមានសំណួរទី2បន្តលោកគ្រូសួរថាតើគេត្រូវធ្វើដោយម្ដេចដើម្បីកំណត់ថាចំនួនសានិទានមួយធំជាងតូចជាងឬក៏ស្មើទៅនឹងចំនួនសានិទានមួយទៀតក្នុងករណីភាគបែងខុសពីគ្នាចាំមានថាគេចង់ឲ្យយើងប្រៀបធៀបមានថាមានចំនួនសានិទាន2ហើយយើងចង់ដឹងថាចំនួនសានិទានមួយណាធំជាងឬក៏មួយណាតូចជាងឬក៏ចំនួនសានិទាននឹងស្មើគ្នាអញ្ចឹងតើបងអូនត្រូវធ្វើដោយម្ដេចណាអញ្ចឹងបងអូនមើលចម្លើយដែលគេឲ្យយើងជ្រើសរើសចម្លើយទី1គេថាគេប្រៀបធៀបតែភាគយកនិងភាគយកគិតមើលថាត្រឹមត្រូវអត់ខគេថាប្រៀបធៀបតែភាគបែងនិងភាគបែងដល់កគេថាគេតម្រូវភាគបែងរួមរួចហើយគេធ្វើការប្រៀបធៀបតែភាគយកទេអញ្ចឹងបងអូនគិតមើលថាអ្វីដែលបងអូនធ្លាប់ឆ្លងកាត់នោះណាថាមួយណាដែលវាជាសញ្ញាមួយដែលបងអូនធ្លាប់ដឹងណាអញ្ចឹងលោកគ្រូមានរយៈពេល30វិនាទីក្នុងការជ្រើសរើសអញ្ចឹងក្នុងការប្រៀបធៀបឬក៏ក្នុងការយើងដឹងថាចំនួនសានទានមួយណាធំជាងឬក៏តូចជាងឬក៏ស្មើបងធ្វើម៉េចណាតើបងប្រៀបធៀបតែភាគយកឬក៏ភាគយកឬក៏ប្រៀបធៀបភាគបែងនិងភាគបែងឬក៏បងតម្រូវភាគបែងរួមហើយបានបងប្រៀបធៀបអញ្ចឹងបងអាចធ្វើការជ្រើសរើសក្នុងចំណោមទាំង3ហ្នឹងដែលបងធ្លាប់បានរៀននៅថ្នាក់ក្រោមក្រោមដែលគ្រូគ្រូបងបានប្រាប់ណាអញ្ចឹងចម្លើយដែលត្រឹមត្រូវលោកគ្រូនឹងបង្ហាញបន្តិចទៀតឥឡូវពេលយើងអស់លោកគ្រូសូមបង្ហាញចម្លើយដែលត្រឹមត្រូវគឺកណាគេថាអីគេតម្រូវភាគបែងរួមរួចហើយគេប្រៀបធៀបភាគយកនិងភាគយកតោះឥឡូវមើលការបកស្រាយរបស់គេអញ្ចឹងនេះការបកស្រាយគឺយោងទៅលើជាទូទៅដែលគេថាណាដើម្បីប្រៀបធៀបចំនួនសានទានគេត្រូវណាជំហានទី1គេថាអីគេរកភាគបែងរួមនៃចំនួនសានទានហើយបន្ទាប់មកគេអីគេតម្រូវភាគបែងរួមនៃចំនួនសានទានអញ្ចឹងវាចូលសំណួរចម្លើយកើរបស់យើងគេតម្រូវភាគបែងរួមណាហើយតម្រូវភាគបែងរួមហើយគេធ្វើអីទៀតគេប្រៀបធៀបតែភាគយកនិងភាគយកទេអញ្ចឹងមានថាក្នុងការប្រៀបធៀបចំនួនសានទានបងអូនត្រូវមើលភាគបែងបើភាគបែងដូចគ្នាយើងប្រៀបធៀបតែភាគយកទេអញ្ចឹងបើភាគបែងខុសគ្នាបងអូនត្រូវអីគេត្រូវតម្រូវភាគបែងរួមវាសិនហើយយើងធ្វើការប្រៀបធៀបតែភាគយកទេចុះលោកគ្រូមានឧទាហរណ៍បញ្ជាក់ទៀតឥឡូវលោកគ្រូមានឧទាហរណ៍នោះគឺថាឯចំនួនសានទាន6លើ5ហើយចំនួនសានទាន3លើ4យើងមើលចំនួនសានទាននេះវាភាគបែងវាខុសគ្នាប៉ុន្តែបើក្នុងករណីភាគបែងដូចគ្នាណាបងប្រៀបធៀបតែភាគយកទៅពេលនោះបងនឹងដឹងថាចំនួនសានទានមួយណាធំជាងគេហើយតែដោយសារភាគបែងខុសគ្នាអញ្ចឹងយើងចូលជំហានទី1យើងអីគេយើងរកភាគបែងរួមអញ្ចឹងភាគបែងរួមនេះប្រហែល20អញ្ចឹងបងដឹងហើយភាគបែងរួម20បានមកពី5គុណនឹង4 5គុណនឹង4បាន20ណាហើយបន្ទាប់មកយើងចូលជំហានទី2យើងតម្រូវភាគបែងអញ្ចឹង5លើ6អញ្ចឹងតម្រូវភាគបែងណាភាគបែង5ចង់បាន20គុណប៉ុន្មាន5នេះយើងមានគុណនឹង4អញ្ចឹង5គុណ4បាន20អញ្ចឹងភាគយកក៏គុណនឹង4ដែរអញ្ចឹងយើងទទួលបាន24លើ20ហើយ3លើ4ចង់បានភាគបែង20ឥឡូវភាគបែងយើង4អញ្ចឹងយើងគុណប៉ុន្មានបាន20គុណនឹង5អញ្ចឹងភាគបែងគុណ5ភាគយកគុណនឹង5អញ្ចឹងគុណមកទទួលបាន15លើ20ឥឡូវភាគបែងវាដូចគ្នាហើយអញ្ចឹងបើភាគបែងដូចគ្នាយើងចូលអានេះប្រៀបធៀបភាគយកនិងភាគយកអញ្ចឹងភាគយកនេះ24ហើយភាគយក15មួយណាធំជាងអញ្ចឹងមិន24ធំជាង15អញ្ចឹងបើ24ធំជាង15អញ្ចឹងមានន័យថាចំនួនសានទានយើង5 6លើ5ធំជាង
3 ឬ 4 โอเคឥឡូវបងប្អូនយល់បានឥឡូវយើងចូលមើលវគ្គទី2លោកគ្រូសួរថាតើចំនួនសានទានខាងក្រោមមួយណាធំជាងគេណាអញ្ចឹងចំនួនសានទានវាមាន4មានអីគេចំនួនសានទាន5លើ6 3លើ5ហើយ3លើ10និង2លើ9អញ្ចឹងក្នុងចំណោមហ្នឹងមួយណាធំជាងគេបងប្អូនធ្វើការគណនាទៅហើយលោកគ្រូបង្ហាញចម្លើយបងប្អូនជ្រើសរើសចម្លើយកគេថា5លើ6ធំជាងគេ ហើយខគេថា3លើ5ធំជាងគេហើយគេថាកបីលើ10ធំជាងគេហើយខគេថា2លើ6ធំជាងគេអញ្ចឹងលោកគ្រូទុកពេលបងប្អូន30វិនាទីអញ្ចឹងដោយលោកគ្រូគាត់ថាអញ្ចឹងដើម្បីចង់ដឹងចំនួនសានទានមួយណាធំជាងគេឬតូចជាងគេយើងធ្វើអីយើងយោងទៅតាមជាទូទៅមិញគ្រូប្រាប់ហ្នឹងថាអីគេយើងរកភាគបៃរួមសិនណាភាគបៃរួមអញ្ចឹងភាគបៃរបស់យើងមាន 6 មាន 5 មាន 10 ហើយនឹងមាន 9 អញ្ចឹងរកភាគបៃរួមមកផ្លែតមកបងប្អូនតម្រូវវាទៅ បើភាគបៃយើងរកទៅឃើញ 90 យើងតម្រូវភាគបៃ 90 ទៅហើយយើងគុណភាគយកទៅពេលភាគបៃដូចគ្នាបងប្អូនធ្វើការប្រៀបធៀបតែភាគយកទេយើងមើលតែភាគយកណាធំជាងគេនឹងឲ្យចំនួនសានទានធំជាងគេណាអាហ្នឹងវាសំខាន់ដែរណាអូខេអញ្ចឹងចម្លើយដល់ត្រឹមត្រូវបងប្អូនអាចផ្ទៀងផ្ទាត់ចម្លើយណាត្រឹមត្រូវគឺអីគេគឺក 5 លើ 6ហេតុអីតោះឥឡូវទៅមើលការបកស្រាយរបស់លោកគ្រូណាយើងយោងទៅលើអ្វីដែលយើង លោកគ្រូបញ្យល់បងប្អូនមិញហ្នឹងដើម្បីព្រៀបធៀបជំនួនសានទានគេត្រូវទី1បងប្អូនត្រូវរើអីគេរើភាគបៃរួមនៃជំនួនសានទានអញ្ចឹងភាគបៃរួមនៃភាគបៃរបស់វា 6 5 10 90 ដល់ 9អញ្ចឹងភាគបៃរួមវា 9 ហើយភាគបៃនេះវាសិតតែខុសគ្នានេះ 6 5 10 9អញ្ចឹងចង់ឲ្យដូចគ្នាយើងត្រូវទៅរើភាគបៃរួមរបស់វាអញ្ចឹងបងប្អូនខ្លះគាត់យក 6 គុណ 5 គុណ10គុណ 9តែវាធំពេកបងប្អូនធ្វើអញ្ចឹងភាគបៃវាធំណាប៉ុន្តែអត់ខុសទេ តែលោកគ្រូចង់ឲ្យបងប្អូនរើភាគបៃរួមតាមអីគេតាមភូគុណរួមតូចចឹងរើតាមភូគុណរួមតូចដែលទី7យើងបានរៀនណាអញ្ចឹងបងប្អូនរើតាមភូគុណរួមតូចបងប្អូនយកភាគបៃរបស់វានឹងបំបែកទៅជាកតាបឋមហើយបងប្អូនយកកតារួមហើយនេះទៅសន់ធំជាងគេគុណនឹងកតាមានរួមបងប្អូននឹងទទួលបាន90ណាអូខេអញ្ចឹងភាគបៃរួម90បងប្អូនធ្វើការបដូរភាគបៃពី 6 ទៅមិនឲ្យចឹងចេញ90អញ្ចឹងគុណនឹងម៉ានបងប្អូនគិតមើលចង់ឲ្យចេញ90 6គុណនឹង 15 អញ្ចឹងគុណនឹងម៉ានបងប្អូនគិតមើលចង់ឲ្យចេញ90 6គុណនឹង 15អញ្ចឹងភាគបែងគុណ 15 ភាគយកគុណ 10 15ទទួលបាន 7 5លើ90ហើយ3លើ5អញ្ចឹងគុណនឹងម៉ានភាគបែងគុណឲ្យចេញ90គុណ 18 ដល់ 8 ដល់ 8អានេះគុណ 18អញ្ចឹងវាបាន 4 លើ90ហើយ2លើ9គុណម៉ានបាន 90 ដែរគុណនឹង 10អញ្ចឹងភាគយកគុណ 10ភាគបែងគុណ 10អញ្ចឹងទទួលបាន 20លើ90ឥឡូវភាគបែងវាសិតតែ 90រួចរាល់អស់ហើយអញ្ចឹងបើជំហានទី2យើងដើម្បីភាពបៃរួមបានហើយយើងចូលអាចចុងក្រោយគឺយើងអីយើងមើលតែភាគយកទៅភាគយកណាធំជាងគេមកមើលមើលភាគយកនេះចិត្ត 5អានេះភាគយកនេះហ្មងហា 4 ភាគយកនេះ 20 ប៉ះភាគយកនេះ 90អញ្ចឹងភាគយកមួយណាធំជាងគេគឺចិត្ត 5ធំជាងគេអញ្ចឹងបើចិត្ត 5ធំជាងគេចំនួនសានទានដែរធំជាងគេក្នុងចំណោមទាំង 4ហ្នឹងគឺម៉ាន 5 លើ 6 ជាចំនួនសានទានធំជាងគេអញ្ចឹងបងប្អូនចេះក្នុងការប្រៀបធៀបហ្ន
20អញ្ចឹងត្រូវនឹង2លើ9តូចជាងគេហើយយើងបន្ទាប់ពី20ហ្នឹង27ណា27គឺ3លើ10នេះតាមលំដាប់បន្ទាប់មកគឺ3លើ5និងធំជាងគេគឺ5លើ6អានេះយើងរៀបលំដាប់រៀបលំដាប់យើងសង្កេតមើលភាគយកដែរហ្នឹងអញ្ចឹងណាអូខេឥឡូវយើងក៏លេខទៅមើលសំណួរទី3បន្តលោកគ្រូសួរថាតើរូបខាងក្រោមមួយណាដែលអាចកំណត់បានពីប្រមាណទីបូកលើចំនួនសនិទានអញ្ចឹងគ្រូមានរូបឲ្យបងប្អូនមើលណារូបករូបខហើយរូបកនេះលោកគ្រូចង់ឲ្យបងប្អូនកំណត់ទៅលើរូបហ្នឹងតើរូបណាវាបង្ហាញអំពីប្រមាណទីបូកលើចំនួនសនិទានមានតែលោកគ្រូមានរូប2នេះឧកនេះរូបនេះដាក់ចូលគ្នានេះសញ្ញាសູ້នេះចង់មានន័យថាតើរូបណាដែលយើងអាចដាក់សញ្ញាបូកបានហើយវាស្មើនឹងរូបទី3នេះអញ្ចឹងណាអញ្ចឹងដើម្បីបងប្អូនអាចដឹងថារូបណាដែលអាចបដូរដោយប្រើប្រមាណទីបូកបានណាអូខេអញ្ចឹងគ្រូមាន30វិនាទីក្នុងឲ្យបងប្អូនគិតតោះឥឡូវបងប្អូនចាប់ដើមគិតមើលរូបណាដែលបញ្ជាក់ពីប្រមាណទីបូកមានថាយើងរូប1បូក1រូប2តើវាចេញរូប3អត់នេះមើលរូបនេះណាអូខេអញ្ចឹងឬក៏បងប្អូនខ្លះគាត់ចេះមើលណាគាត់ចេះបដូរពីរូបហ្នឹងទៅជាចំនួនសនិទានមានន័យថាដូចថាភីសា1គ្រូពុះជា2អញ្ចឹងមួយចំណែកវាបាន1លើ2មានឲ្យយើងបដូរពីរូបទៅជាចំនួនសនិទានបានអញ្ចឹងបងប្អូនធ្វើការជ្រើសរើសមើលមួយណាដែលបង្ហាញពីប្រមាណទីបូកដែលត្រឹមត្រូវដែលបូកចូលគ្នាទៅវាចេញរូបទី3នេះមើលផលិតមើលមួយមួយមើលអញ្ចឹងនាទីយើងអស់អញ្ចឹងលោកគ្រូផាយចម្លើយត្រឹមត្រូវគឺកើយើងមើលទៅតានេះដាក់ចូលគ្នាទៅវាចេញប៉ុណ្ណឹងមែនអត់អញ្ច
chẳng bảo vệ trên bản năng mẹ thằng nít mang thịt bầu kìa nha chẳng dương từ mưa cá bỏ xài bỏ kê nè cá bỏ xài bỏ kê là bởi dương mưa nè mày ra bởi lực lưu tầm nàng chỉ lấy anh đi tầm nàng chỉ lấy mán rồi bạn mùi lực buôn mày ra pizza nít kịp bụng mày bụng chịu buôn chùm này chẳng ở bây được cái áo dương máu mùi lực buôn bạn mùi chùm này anh ấy cứ mán dương từ tu bạn buôn lơm bay chùm này chẳng là đi ta dùng bầu chỗ khía ta bị chân nhà anh ấy mà dùng kịch mới với ban phần mũi nè anh ấy mới mũi pi bay bốn trăm phần mũi lượng bay tới mưa bầu với chân ngọt chẳng bằng bay bầu cái này bán ở dùng đăng ấy thì bạn khó khía bầu cao đó tê nè dùng tới phù vi ở tới chi ấy mấy cái phù chỉ buôn chậm này à rụm đi hết nè chẳng dùng phù để chân chi phẩm bay chẳng ở đây dùng từ bán mà từ bán cứ pi này khi pi lượng bay ấy chẳng pi lượng bay bầu chỗ khía tới dùng từ bán mà phần mũi lửa phụ mùi lườm bầy chẳng đôi rụp nắng rụp nước mặn phụ mùi lườm bầy chẳng rụp nắng chia pi mặn thịt bò chẳng cù đại chi bảy nhát mùi ở bầu nát làm bay bông được đo chùm nôn sạn được tiến từ bốn ấy kế bầu từ phần đất mưa phía bay bảo phía bay khóc khnhi này phía bay bốn là phía bay mùi bầy mình khóc khnhi chẳng những thơ mấy khi kia tầm rơi từ phía bay mùi bầy anh ấy côn má nó ban chơi mùi bầy côn pi vậy nghe côn pi chẳng những tầm rơi phía bay rụm vì há dương thơ cá bông đo tai phía giọt tế hơi phía bay xa tục tại đài nó hơi ní là cụ bà chuyện ní cứ thà bà sân trường cụ miên chung nguồn sản tiền A lửa B bầu cụ được đó chung nguồn sản tiền C lửa D phía bay khó khăn nếp con sơ con này ghế anh ấy con này ghế con đi mà con đi nế chẳng phía bay con đi phía giọt con đi đấy hắn ấy khoai ghế khoai bì chẳng phía bay con ấy con bì mà chẳng phía bay đôi khi nữa phía bay đôi khi cứ bì đi chẳng đạo phía bay rúm dương giọt ấy ghế phía giọt bầu cụ được đó tại phía phía dơ từ hơi phía bay đã xa tục tại đây lấy dương dơ bán là lấy lục rùi miền vật hạp tỷ bầy ná rồi kiện nghĩa họ bố đưa gặp họ đó chúng muốn sẵn tiền hàng cao ná ê chẳng sửa lên ná chẳng dương đập bay bột đó dương thơ mấy mà nhó dương bình đất mưa phía bay mà khóc nghĩa dương tầm rơi phía bay rùm nó dương bột đó tại phía dơ chẳng cho lấy cái miền nào dương cứ có mùi lượng bớt khó đọng bớt lượng bún hay nâng cớ đọ bay lượng đọc hay khớ cứ đọ mùi lưỡi chật pì chẳng bà ôn thư cả kia nìa mứa ta chanh mùi nè dựa bê lô cụ miên xam sắp bình tí hỏi bà ôn nóng ca chạp đàm hỏi lấy nóng ca chạp đàm bông thư mấy lấy phía bay rốn mơ mứa phía bay dưỡng bốn phía mùi bầy phía bay khóc nìa chẳng thư mấy tầm lấy phía bay rốn mà phía bay rốn mà phía bay rốn khơi nhá dưỡng côn phía dược mà ở từ chi ấy ở phía bay được nghĩ dưỡng côn phía dược phía bay mán phía dược côn bằng năng hay dùng bột đỏ tại phía dược máu hay mà khi chậm lại nó dùng sầm rùi thôi nè bởi lấy là ai sầm rùi bán trời là sầm rùi lấy tôi bị ôn sầm rùi lấy ôn được tôi bán chậm lại nó không mùi nữa ngay là trầm trời luôn chẳng mưa ná mùi ná chậm lại là trầm trời luôn lấy địa pê dương vì ở hai ná địa pê ở hai chẳng lúc cô sầm hai chậm lại khó cứ má đỏ và lửa buồn hai đây ta lấy từ mưa ca bọt sài bọt cù nè đầm bay bột đó cù dùng từ lơ bành nhặt mà nhớ đầm bay bột đó chúng sản tiếng cái trời thì mùi ra phía bay rôm sân chứng một phía dưới miền phía bay bốn của muối bảy phía bay khóc nè chẳng đầm bay bột đó bán thử mẹ phía bay được kia chẳng phía bay rôm mới ra khơi đập pì nhá dừng ra tạm phụ con rôm tôi có bán và ta ôn khác con giờ đi con nè bốn con của muối con bảy và ta bị thông pì chẳng và ôn riêng ra tạm phụ con rôm tôi mà chẳng đầm bay ban đập pì con má này con đập bảy chẳng phải bay con bay phải giờ con nó bay đã bay con đỏ mũi đỏ bay anh ấy con bán con pí phải bay con pí đọc pí anh ấy con pí bán đỏ làm con pí đọc anh ấy con bán con buồn chẳng phải giờ có con buồn này phải buồn đó phải bay này chẳng phải bay được kia nữa chẳng phải bay được kia ôn bột đỏ tại phải giờ tới chẳng đỏ bay bột đắp hơi đỏ mà phải bay tới giờ tôi bán đỏ mà phải muối lừa đọc pí hơi con plek nông ca chúng muốn sản tiến pí là giờ tôi bán chậm lái bà ai xem rồi bán con sẽ trở tại sầm rùa chẳng lục rùa sầm rùa lần mán đi sầm rùa lần bay sầm rùa lần bay bạn đọng pơ anh sầm rùa lần bay bạn buồn chẳng trả lời trong cái đó cứ đọng pơ lửa buồn á ok chẳng dương châu từ mưa sầm nô thì buồn lục rùa su tha đọng bay côn chùm nôn sản tiền nâng chùm nôn sản tiền ta kể trở về đôi mặt địch nữa ok lời lục rùa miền chùm lại ôn chưa được có cái tha dọc phía dọc phía dọc bột nâng phía dược hoặc phía bay ra xa tục tại đài hay khó cái thai cái dược chúng muốn sẵn tiền thì muối con nâng chậm ra chúng muốn sẵn tiền thì pì hay cớ cái thai dược phía dược mình là cái con phía dược nâng phía dược hay phía bay con nâng phía bay đó chẳng phải ôi mình dược phía xám sọc vĩnh tí
អញ្ចឹងលោកគ្រូជឿជាក់ថាបងប្អូនធ្លាប់ដឹងហើយថាដើម្បីគុណចំនួនសាអន្តាននិងចំនួនសាអន្តាននោះបើយើងកលែងទៅមើលកទៅយើងកមកភាកយកបោកភាកយកភាកបែកសាទុកត្រានេះចូលស្អីគេនោះឬចូលបោកដកហើយអីភាកបែកដូចគ្នាយើងបោកភាកយកបោកភាកយកអញ្ចឹងខុសឬត្រូវកហើយខគិតមើលមើលខគេថាយកចំនួនទី1សាអន្តានទី1គុណនឹងចម្រាស់ចម្រាស់របស់វាចង់មានន័យថាអូម៉ារ៉ាចំនួនសាអន្តាន2ឬ3ចម្រាស់2ឬ3គឺ3ឬ2ហ្នឹងហើយចម្រាស់របស់វាអញ្ចឹងគេថាយកចំនួនសាអន្តានទី1គុណចម្រាស់ចំនួនសាអន្តានទី2ហើយអាកើគេថាគុណភាកយកនិងភាកយកភាកបែកគុណភាកបែកតោះឥឡូវចម្លើយថាត្រឹមត្រូវគឺកើចម្លើយត្រឹមត្រូវគេថាយកភាកយកគុណភាកយកភាកបែកគុណភាកបែកអញ្ចឹងលោកគ្រូបកស្រាយឲ្យដើម្បីគុណចំនួនសាអន្តាននិងចំនួនសាអន្តានណាគេយកភាកយកគុណភាកយកហើយភាកបែកគុណនិងភាកបែកឧទាហរណ៍ចំនួនសាអន្តាន A លើ B ហើយនិង C លើ D ណាអញ្ចឹងយកភាកយកគុណភាកយក A គុណ C AC ហើយ B គុណ D គឺ BD នេះឥឡូវគ្រូមានឧទាហរណ៍បញ្ជាក់ទៀតនេះបញ្ជាក់អូម៉ាចំនួនសាអន្តាន1លើ6ហើយ3លើ4អញ្ចឹងគុណវាទៅយកភាគយកគុណភាគយកណា1គុណ3បាន3 6គុណ4បាន24តែគំភ្លេចសម្រួលណាសម្រួលវាមកអានេះសម្រួលនឹង3បាន1សម្រួលនឹងអានេះសម្រួលនឹង3បាន8ឥឡូវចូលវគ្គពាក្យពន្ធទៅនឹងមានទីគុណហ្នឹងអញ្ចឹងវគ្គនេះលោកគ្រូឲ្យបងប្អូនគណនាផលគុណចំនួនសាអន្តានខាងក្រោមណា A គឺផលគុណ12លើ3គុណនឹង17លើ15ហើយគុណនឹង5លើ2វងកញ្ចក់នេះបញ្ជាក់អំពីមានទីគុណណានេះមានទីគុណអញ្ចឹងលោកគ្រូមានឲ្យអូនរើសជ្រើសរើសចម្លើយចម្លើយកគេថាគុណទៅឃើញដក5លើ3អូឃើញ5លើ3ហើយខគេថាឃើញដក7លើ10ហើយកគេថាឃើញ7លើ9ហើយខគេថាឃើញដក7លើ9តោះឥឡូវរយៈពេលបងអូន30វិនាទីក្នុងការគិតណាអញ្ចឹងយើងអត់មានប្របាកទេអត់មានហត់តម្រូវភាកបែងទីទេអានេះគាត់តែធ្វើអីយកភាកយកគុណភាកយកភាកបែងគុណភាកបែងសំខាន់បងអូនដឹងភាកយកនោះប្រមាណគុណគ្នាទៅហើយភាកបែកគុណគ្នាមកហើយកុំភ្លេចសម្រួលផងណាបើគុណហើយអញ្ចឹងគុណទៅតើបងប្អូនទទួលបានចម្លើយមួយណាចម្លើយក5លើ3ចម្លើយខ17លើ10ហើយចម្លើយក7លើ9ចម្លើយខ17លើ9មួយណាចម្លើយត្រឹមត្រូវក្នុងការប្រមាណទីគុណចំនួនសាអន្តានដែលបងប្អូនគិតរួចរាល់អញ្ចឹងបងប្អូនធ្វើហើយបងប្អូនជឿនឹងមើលចម្លើយដែលត្រឹមត្រូវគឺណាគឺកអា7លើ9អញ្ចឹងឥឡូវយើងទៅមើលការគុណរបស់លោកគ្រូមើលគ្រូគុណមិនដើម្បីឃើញចម្លើយប៉ុណ្ណឹងអញ្ចឹងលោកគ្រូយងទៅលើយំណៃដែរហ្នឹងយើងអីគេយកភាកយកគុណភាកយកភាកបែកគុណភាកបែកអញ្ចឹងគ្រូនេះណាយើងយកអីគេភាកយកហ្នឹងដក2គុណនឹងម៉ាត់គុណដក7ហើយគុណនឹង5នេះគុណវាមកដកគុណដកបូកណា2គុណ7 14 14គុណ5មកបាន70ហើយភាកបែកគុណមក3គុណ5ហើយគុណនឹង2មកបានទទួល90ហើយសម្រួលនឹងម៉ាត់នេះលេខសម្រួលបានអញ្ចឹងសម្រួលយើងមានសូនខាងក្រោយយើងសម្រួល10សម្រួល10បាន7អានេះភាគបែកសម្រួល10បាន9អញ្ចឹងចម្លើយត្រឹមត្រូវគឺ7លើ9អូខេឥឡូវយើងចូលមើលវគ្គហាត់ទី5ចុងក្រោយគឺលោកគ្រូឲ្យបងប្អូនគណនាឲ្យគេផលចែកចំនួនសាណិទានមិញផលគុណឥឡូវផលចែកអញ្ចឹងផលចែកគឺ8លើ3ចែកឲ្យដក6លើ5លោកគ្រូមានចម្លើយបងប្អូនជ្រើសរើសគេថាផលចែកហ្នឹងទទួលបាន16លើ5ហើយគេថាទទួលបានខនោះគឺដក20លើ9ហើយកផលគុណនោះគេថាទទួលបាន5លើ3ហើយខគេថាចេញដក6អញ្ចឹងផលចៃនឹងចេញមួយណាដែរបងប្អូនគណនាតោះឥឡូវរយៈពេលមាន30វិនាទីក្នុងការគណនាផលចៃអញ្ចឹងបើចៃយើងមិនមិញបូកយើងដឹងហើយបូកគុណយើងចេះចុះចៃអញ្ចឹងចៃបងប្អូនគិតមើលតើចន្លោះដែលត្រឹមត្រូវមួយណាចឹងតើផលចែករបស់យើងទទួលបានប្រមាណកខឬកឬក៏ខតើវាចេញប្រមាណបើពេលចែកបើសិនជាយើងចែកទៅយើងទទួលចម្លើយដែលអាចសម្រួលបានយើងសម្រួលណាសម្រួលកុំភ្លេចសម្រួលអូខេតោះជ្រើសរើសចម្លើយរួចរាល់លោកគ្រូនឹងបង្ហាញចម្លើយដែលត្រឹមត្រូវគឺខដក20លើ9មកតោះឥឡូវយើងមើលការបកស្រាយដើម្បីចែកចំនួនសាអន្តាននិងចំនួនសាអន្តានគេយកចំនួនសាអន្តានទី1អាចចំនួនសាអន្តានដបងគេហ្នឹងគឺចំនួនសាអន្តានទី1គុណនឹងចម្រាស់ចម្រាស់របស់វាចម្រាស់បងយល់ចម្រាស់ឯងអូម៉ា2លើ3ចម្រាស់2លើ3គឺ3លើ2អញ្ចឹងគុណនឹងចម្រាស់ចំនួនសាអន្តានទី2អញ្ចឹងចម្រាស់គឺអាចចំនួនសាអន្តានចុងក្រោយហ្នឹងឥឡូវយើងមើលនេះ B 3លើ10ចែកឲ្យដក6លើ5អញ្ចឹងស្មើនឹងនេះអាចចំនួនសាអន្តានទី1ទុកវាដដែលគុណឲ្យចម្រាស់ចម្រាស់ដក6លើ5ចម្រាស់វាគឺ5លើដក6ហើយនេះចូលមកទីគុណគេយកគុណភាកយកគេបែកគុណភាកបែក5គុណ3អូ8គុណ5 40
ហើយអានេះ3គុណ16ឃើញដក18ហើយយើងសម្រួលវាសម្រួលទៅសម្រួលនឹង2អានេះសម្រួល2បាន20អានេះសម្រួលនឹង2បាន9តែសញ្ញាដកគុណសិស្សអាចរុញទៅខាងមុខក៏បានដែរអញ្ចឹងចន្លោះយើងទទួលបានគឺដក20លើ9ហើយនេះគឺជាចុងក្រោយហើយសង្គ្រូគ្រូសុំសង្ខេបមេរៀនទី1ចំនួនសានទាននោះគឺចំណុចទី1ដែលគ្រូសង្ខេបជូនបងប្អូននោះគឺចំនួនសានទានគឺជាប្រភេទចំនួនដែលមានទម្រង់ A ឬ B ដែល A និង B ជាចំនួនគុត្រឡាទីបហើយភាគបែងត្រូវខុសពី0ហើយក៏ដូចគ្នាដើម្បីប្រៀបធៀបចំនួនសានទាន2ឬក៏ច្រើនណាយើងតម្រូវភាគបែងរួមហើយយើងអីគេតម្រូវភាគបែងរួមហើយយើងធ្វើការប្រៀបធៀបតែភាគយកនឹងភាគយកហើយចុងក្រោយយើងសន្និដ្ឋានទៅភាគយកណាធំជាងគេវាធ្វើឲ្យចំនួនសានទាននឹងធំជាងគេហើយអូខេហើយសង្ខេបមួយទៀតនោះគឺប្រមាណទីបូកយ៉ាងណាបូកដើម្បីបូកវាបានយើងតម្រូវភាគបែងវាណាអានេះភាគបែងរបស់វា B ចង់ឲ្យភាគបែងយើងគុណនឹង D ណាគុណ D ដើម្បីបានភាគបែង BD អានេះគុណនឹងអីដែរអានេះគុណនឹង B អញ្ចឹងយើងទទួលបាន AD បូកនឹង BC នៅលើ B BD ដើម្បីបូកដកយើងធ្វើឲ្យភាគបែងវាដូចគ្នាណាគុណទៅហើយប្រមាណទីគុណដើម្បីគុណវាបានយើងយកភាគយកគុណភាគយកភាគបែងគុណភាគបែងណាហើយចែកយើងយកចំនួនទី1គុណឲ្យចម្រាស់របស់វាចម្រាស់ C លើ D គឺ D លើ C ចម្រាស់វាឲ្យគុណហើយគុណនឹងចម្រាស់យើងគុណវាទៅ AD នៅលើ B BC ហើយវីដេអូលោកគ្រូមានតែប៉ុណ្ណេះលោកគ្រូសូមអរគុណសម្រាប់បងប្អូនដែលបានតាមដានទស្សនា